បាទបងប្អូននេះ Epson L14 150បញ្ហាវាអស់អាដុំ switch ថ្នាំផងនិងបញ្ហាបាត់ថ្នាំទៀតឥឡូវនេះកំពុងតែ super clean super clean វាសិនបាទ super clean វាទៅចេញ OK អត់ចេញទេតតែបូមទឹកចូលហេតុហើយបាទនេះកំពុងដំណើរការណា super clean ហ្នឹងចាំមកមកមានត្រូវការជួសជុល printer អីកុំភ្លេចខ្មែរ IT computer បាទជួសជុលប្រកបដោយវិជ្ជាជីវៈទំនុកចិត្តតម្លៃសមរម្យនៅពេលស្មោះត្រង់ជាមួយអតិថិជនណាបងប្អូនណាណាអតិថិជនគាត់ជឿទុកចិត្តគាត់យកឲ្យបានជួសជុលមកពីគ្រប់ទិសទីទាំងអស់ទាំងអស់បាទអឺដោយមូលហេតុគឺភាពស្មោះត្រង់របស់ជាងហ្នឹងហើយទី1ហើយទី2តម្លៃតម្លៃសមរម្យមិនថ្លៃពេកអីពេកទេបាទហើយមួយទៀតគឺគុណភាពដាក់របស់ល្អថាល្អរបស់ធម្មតាថាធម្មតាអត់ក្លែកក្លោចទេបងប្អូនណាបាទចូលលើគោលការណ៍ភាពស្មោះត្រង់ត្រឹមត្រូវវិជ្ជាជីវៈគុណធម៌បាទសម្រាប់បងប្អូនទូទៅបាទគឺតែចង់ឲ្យបងប្អូនយកមកជួសជុលទទួលបានគុណភាពល្អហើយប្រើប្រាស់បានយូរបាទអរគុណភ្លេចជួយ like share អ្នកគ្នា។